Hi all guys, welcome back to my channel. This is the channel of General English Learning TK បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកជាថ្មីជាមួយនឹង channel របស់ខ្ញុំដែលមានឈ្មោះថា General English Learning TK បាទនៅថ្ងៃនេះពួកយើងនឹងសិក្សាមេរៀនថ្មីទៀតហើយអូខេឥឡូវយើងចាប់ផ្ដើមតែម្ដងកុំឲ្យខាតពេលអូខេថ្ងៃនេះគឺយើងសិក្សាមេរៀនទី14 Unit 14 Personal Informationអូខេមេរៀនទី14នៅថ្ងៃនេះគឺយើងសិក្សាអំពីព័ត៌មានផ្ទាល់ខ្លួនអូខេអញ្ចឹងបញ្ជាក់តិចនៅក្នុងការសន្ទនានៅថ្ងៃនេះគឺតាក់ទងនឹងការសម្ភាសន៍នៅក្នុងកន្លែងធ្វើការបានន័យថានៅពេលដែលយើងដាក់ពាក្យធ្វើការងារហើយគឺគេត្រូវហៅយើងទៅសម្ភាសន៍ដូច្នេះយើងត្រូវរៀបចំចម្លើយហើយនឹងត្រៀមនៅសំណួរដែលគេសួរមកកាន់យើងអូខេឥឡូវយើងចាប់ផ្ដើមការសន្ទនារបស់យើងនៅក្នុងនេះគឺមានតួអង្គចំនួន2នាក់គឺ interviewer ហើយនិង theory interviewer នេះគឺអ្នកសម្ភាសន៍ហើយនិង theory អូខេឥឡូវយើងចាប់ផ្ដើមការសន្ទនាទាំងអស់គ្នា listen to me interviewer Hello, how are you getting on today? Hello, how are you getting on today? សួស្តីតើអ្នកសុខសប្បាយទេនៅថ្ងៃនេះ Thierry Yes, I'm so far so well, thanks. Yes, I'm so far so well, thanks. ចឹង Thierry ឆ្លើយថាចាខ្ញុំសុខសប្បាយទេអរគុណច្រើន Interviewer Where did you grow up? Where did you grow up? Okay. តើអ្នកបានធំលូតលាស់ឡើងនៅឯណាឬក៏ចម្រើនវ័យឡើងនៅឯណា Thierry I grew up in កំពង់ចាម province. I grew up in កំពង់ចាម province. ខ្ញុំបានរីកចម្រើនធំលូតលាស់ឡើងនៅក្នុងខេត្តកំពង់ចាមInterviewer Where did you spend your childhood? Where did you spend your childhood? តើអ្នកបានចំណាយពេលកុមារភាពរបស់អ្នកនៅឯណា Thierry I spent my childhood in កំពង់ចាម province too. I spent my childhood in កំពង់ចាម province too. ខ្ញុំបានចំណាយពេលកុមារភាពរបស់ខ្ញុំនៅក្នុងខេត្តកំពង់ចាមផងដែរអូខេបានន័យថាធីរីនឹងបានកើតនៅក្នុងខេត្តកំពង់ចាមឥឡូវយើងបន្តការសន្ទនាទៅមុខទៀត Interviewer Where did you study at primary school? Where did you study at primary school?តើអ្នកបានសិក្សានៅសាលាបឋមសិក្សានៅឯណា Thierry I studied at Orangeu Primary School. I studied at Orangeu Primary School. ខ្ញុំបានសិក្សានៅឯសាលាបឋមសិក្សា Orangeu. Interviewer What school did you study at second and high school? What school did you study at second and high school? តើអ្នកបានសិក្សានៅអនុវិទ្យាល័យហើយនៅវិទ្យាល័យនៅឯណា Thierry I studied at Hun Sein Orangeu High School and I finished it in 2005. I studied at Hun Sein Orangeu High School and I finished it in 2005. ខ្ញុំបានសិក្សានៅឯវិទ្យាល័យ Hun Sein Orangeu ហើយខ្ញុំបានបញ្ចប់នៅក្នុងឆ្នាំ2005 Interviewer So what is your education? So what is your education? ដូច្នេះ
តើការអប់រំរបស់អ្នកនឹងគឺមានអ្វីខ្លះ 3. I spent 6 years at primary school, 3 years at secondary, 3 years at high school, and 4 years at university. I spent 6 years at primary school, 3 years at secondary, 3 years at high school, and 4 years at university. ខ្ញុំបានចំណាយពេល6ឆ្នាំនៅឯសាលាបឋមសិក្សា3ឆ្នាំនៅអនុវិទ្យាល័យ3ឆ្នាំទៀតនៅវិទ្យាល័យហើយ4ឆ្នាំទៀតនៅសាកលវិទ្យាល័យអូខេពីបន្តទៅទៀត Interviewer Do you have any boyfriends? Theory Do you have any boyfriends? Theory អូខេតើអ្នកមានមិត្តប្រុសដែរទេ Theory No I don't but I have some close friends at school as well as at university No I don't but I have some close friends at school as well as at university ទេខ្ញុំអត់មានទេប៉ុន្តែខ្ញុំមានមិត្តជិតស្និទ្ធខ្លះៗនៅសាលាព្រមទាំងនៅឯសាកលវិទ្យាល័យ Interviewer What kind of people would you like to be your boyfriends? What kind of people would you like to be your boyfriends? អូខេតើអ្នកត្រូវការមិត្តប្រុសជាមនុស្សប្រភេទណាដែរ Theory I would like people who have good character, polite, considerate, and they are not selfish or pessimistic. ខ្ញុំត្រូវការមនុស្សដែលមានចរិតអត្តចរិតល្អគួរសមចេះគិតពិចារណាឲ្យពួកគេមិនអាត្មានិយមឬក៏មានគំនិតទុតិយនិយម Interviewer What kind of men would you like? What kind of men would you like? តើអ្នកត្រូវការបរិសុទ្ធប្រភេទណាដែរ Theory I like a wealthy man who has real love, education, some property, no addiction, and good morality. ខ្ញុំចូលចិត្តបរិសុទ្ធដែលមានទ្រព្យដែលមានសេចក្តីស្រឡាញ់ពិតការព្រមទ្រព្យសម្បត្តិខ្លះមិនសេពគ្រឿងញៀនឬក៏អូខេគ្មានការញៀនហើយនឹងមានសីលធម៌ល្អអូខេឥឡូវយើងបន្តទៅទៀត Interviewer What do you mean by the word no addiction? What do you mean by the word no addiction? Okay, interviewer សួរទៅកាន់ Theory ថាតើអ្នកចង់មានន័យដូចម្តេចចំពោះពាក្យថា no addiction ឬក៏គ្មានការញៀន Theory No addiction means that he is no addicted to 6 things 1 coffee 2 cigarette 3 alcohol 4 gambling 5 girls 6 drugs គ្មានការញៀននឹងមានន័យថាគាត់មិនញៀនទៅលើគ្រឿងទាំង6មិនថាវត្ថុទាំង6ឬក៏រឿងទាំង6គឺទី1គឺកាហ្វេ2បារីទី3ស្រាទី4ល្បែងស៊ីសោទី5ស្រីទី6គ្រឿងញៀន Interviewer When will you think of your marriage theory? When will you think of your marriage theory? តើអ្នកគិតដល់
ការរៀបការរបស់អ្នកនៅពេលណាដែរធីរី When I graduate bachelor degree at university I will think of it When I graduate bachelor degree at university I will think of it នៅពេលដែលខ្ញុំបញ្ចប់ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យខ្ញុំនឹងគិតដល់វា Interviewer Who do you want to get married to Who do you want to get married to តើអ្នកចង់រៀបការជាមួយនរណាដែរ 3. I want to get married to a half-blood of Cambodian Chinese I want to get married to a half-blood of Cambodian Chinese ខ្ញុំចង់រៀបការជាមួយនឹងកូនកាត់ខ្មែរចិន Interviewer Don't you like me អ្នកកុំកុហកខ្ញុំណា 3. Yes really not ចាមិនពិតទេអូខេឥឡូវយើងនឹងតការសិក្សាអំពីពាក្យថ្មីៗដោយសារការសន្ទនារបស់យើងគឺត្រូវបានបញ្ចប់ទៅត្រឹមប៉ុណ្ណេះអូខេ vocabulary តោះឥឡូវយើងអានពាក្យទាំងអស់នោះចំនួន3ដងក្នុងពាក្យនីមួយៗ childhood primary school high school education secondary school wealthy property addiction morality alcohol gambling okay childhood function របស់វាថ្នាក់ពាក្យរបស់វាគឺជា noun primary school fresh clear high school fresh education noun secondary school fresh VC attitude property noun addiction noun morality noun alcohol noun gambling noun អូខេអញ្ចឹងនៅថ្ងៃនេះគឺពួកយើងបានសិក្សាអំពីការសន្ទនាជាមួយនឹងព័ត៌មានផ្ទាល់ខ្លួនជាមួយនឹងការសម្ភាសនៅឯកន្លែងធ្វើការអូខេអញ្ចឹងយើងបានរៀនការសន្ទនាហើយនៅចំពោះពាក្យថ្មីគឺយើងបានរៀនហើយដែរហើយនៅថ្ងៃនេះមេរៀនទី14របស់យើងគឺត្រូវបានបញ្ចប់ទៅត្រឹមប៉ុណ្ណេះហើយអរគុណសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំតាំងពីមេរៀនទី1រហូតដល់មេរៀនពេលនេះហើយចង់ប្រាប់ទាំងអស់គ្នាថាមេរៀនគឺអត់ទាន់បញ្ចប់តែត្រឹមប៉ុណ្ណេះទេគឺនៅមានបន្តទៀតអូខេហើយកុំភ្លេចជួយ Subscribe Like និង Comment នៅខាងក្រោមវីដេអូដែលខ្ញុំបានធ្វើនេះ Thank you for watching. See you for next video. Goodbye.